សហភាពអឺរ៉ុបចង់ឃើញកម្ពុជាបើកចំហលំហនយោបាយជាបន្តបន្ទាប់និងចាប់ផ្ដើមផ្សះផ្សាជាតិដែលមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធលោកកឹមសុខាសោកស្ដាយដែលតុលាការហាមឃាត់លោកមិនឲ្យធ្វើនយោបាយសកម្មជនគណបក្សប្រជាជាតិនៅថៃនៅតែរក្សាជំហររឹងមាំរងចាំអមដំណើរលោកសំរងស៊ីចូលស្រុកវិញថ្ងៃទី2នៃព្រឹត្តិការណ៍បុណ្យអុំទូកនៅតែមិនសូវមានការចូលរួមលេងកំសាន្តច្រើនរួមនឹងព័ត៌មានផ្សេងទៀតពីទូរទស្សន៍អាស៊ីស្រីសម្រាប់ថ្ងៃច័ន្ទទី11ខែវិច្ឆិកាឆ្នាំ2019បាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមានរិទ្ធសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកនាងនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកនាងជាទីមេត្រីប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាសោកស្ដាយដែលតឡាការរបបក្រុងភ្នំពេញហាមលោកមិនអោយធ្វើនយោបាយនិងនិយាយពីរឿងនយោបាយបាទការថ្លែងបែបនេះគឺបន្ទាប់ពីឯកអគ្គរដ្ឋទូតប្រទេសអាមេរិកនិងប្រទេសបារាំងបានចូលជួបសួរសុខទុក្ខលោកដល់ផ្ទះរបស់លោកជាលើកដំបូងនៅថ្ងៃទី11ខែវិច្ឆិកាគឺបន្ទាប់ពីរបបក្រុងភ្នំពេញបានចាប់ឃុំខ្លួនលោកនៅក្នុងពន្ធនាគារនិងដាក់ឃុំខ្លួននៅក្នុងផ្ទះអស់រយៈពេលជាង2ឆ្នាំបាទឯកអគ្គរដ្ឋទូតប្រទេសធំទាំងពីរសង្ឃឹមថាលោកកឹមសុខានឹងទទួលបានសិទ្ធិសេរីភាពធ្វើនយោបាយពេញលេញឡើងវិញនារយៈពេលឆាប់ៗខាងមុខនេះប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាបានថ្លែងជាលើកដំបូងយ៉ាងខ្លីថាលោកសុំការយោគយល់អធិស្ឋានពីសំណាក់ក្រុមអ្នកសារព័ត៌មានដែលលោកមិនអាចនិយាយនិងឆ្លើយឆ្លងរាល់សំណួរនានាបានលោកកឹមសុខាបញ្ជាក់ថាជាទម្លាប់របស់លោកគឺលោកចូលចិត្តឲ្យអ្នកសារព័ត៌មាននិងចូលចិត្តជួបជាមួយនឹងប្រជាពលរដ្ឋក៏ប៉ុន្តែជាអកុសលតឡាកាបានបិទសិទ្ធិធ្វើនយោបាយនិងហាមឃាត់លោកមិនអោយនិយាយពាក់ព័ន្ធនឹងកិច្ចការនយោបាយគេហាមខ្ញុំមិនអោយធ្វើនយោបាយមិនអោយនិយាយពីរឿងនយោបាយហើយខ្ញុំមិនដឹងភាសាអីគេថាមិនមែននយោបាយទេខ្ញុំអត់ដឹងទេណាគេពួកស្អីកាលណាយើងនិយាយទៅវាអាចថាគេកំណត់បណ្ណាដូចជាកំណត់ត្រង់ច្បាស់ចឹងខ្ញុំសូមអធិស្ឋានពីអ្នកសារព័ត៌មានទាំងអស់ដែលខ្ញុំមិនអាចនិយាយឆ្លើយឆ្លងគ្នាបានដោយមានការហាមឃាត់ចឹងបាទឯកអគ្គរដ្ឋទូតថ្មីរបស់សហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Patrick Murphy ដែលចូលទន្ទឹមគ្នានឹងលោកកឹមសុខាថ្លែងថាសហរដ្ឋអាមេរិកសំទោសសហរដ្ឋអាមេរិកស្នើយ៉ាងទទូចដល់រដ្ឋាភិបាលកម្ពុជាឲ្យទម្លាក់ចោលបទចោទប្រកាន់មកលើលោកកឹមសុខានិងផ្ដល់សិទ្ធិនយោបាយនិងសេរីភាពពេញលេញដល់មេដឹកនាំបកប្រឆាំងរូបនេះឲ្យបានស្របតាមរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់កម្ពុជាឯកអគ្គរដ្ឋទូតប្រទេសមហាអំណាចមួយនេះក៏អំពាវនាវឲ្យដោះលែងជនទាំងឡាយណាដែលត្រូវបានឃុំខ្លួនតាមទំនើងចិត្តនិងដោយខុសច្បាប់នៅក្នុងនោះក៏រួមមានអ្នកសារព័ត៌មានសកម្មជនសង្គមស៊ីវិលព្រមទាំងក្រុមអ្នកគាំទ្រនិងសមាជិកគណៈបកប្រឆាំងផងដែរ It's a real joy to see Mr. Kim Sokha again. We met a couple of years ago. ពិតជាអស្ចារ្យណាស់ដែលបានជួបលោកកឹមសុខាម្ដងទៀតយើងបានជួបគ្នាកាលពីប្រមាណឆ្នាំកន្លងទៅខ្ញុំឃើញគាត់ជាមនុស្សស្ងប់ស្ងៀមចិត្តល្អនិងប្រកបដោយបទពិសោធន៍មុះមុតហើយខ្ញុំសោកស្ដាយដែលសេរីភាពរបស់លោកត្រូវបានដកហូតក្នុងរយៈពេល2ឆ្នាំកន្លងទៅនេះការបន្ធូរបន្ថយលក្ខខណ្ឌស្ថិតក្រោមការត្រួតពិនិត្យករណីលោកកឹមសុខាគឺជាជំហានមួយឆ្ពោះទៅមុខដែលយើងទទួលស្គាល់តែយ៉ាងណាក៏ដោយយើងចង់ឃើញអ្វីៗច្រើនជាងនេះយោបល់របស់យើងក្នុងនាមជាមិត្តរបស់ព្រះរាជាណាចក្រកម្ពុជាគឺកម្ពុជាត្រូវរកវិធីផ្តល់សេរីភាពដល់លោកកឹមសុខាឲ្យបានពេញលេញឡើងវិញហើយទម្លាក់ចោលរាល់បទចោទប្រឆាំងនឹងលោកចំណុចដូចគ្នានេះចំពោះមនុស្សជាច្រើនអ្នកផ្សេងទៀតដែលសិទ្ធិសេរីភាពរបស់ពួកគេត្រូវបានដកហូតយើងទទូចឲ្យអាជ្ញាធរដោះលែងពួកគេនិងអាចចូលរួមបញ្ចេញសម្លេងទាំងក្នុងនិងក្រៅប្រទេសអ្នកទាំងនោះខ្លះជាអ្នកនយោបាយខ្លះជាសមាជិកអង្គការសង្គមស៊ីវិលនិងខ្លះទៀតជាអ្នកកាសែតដូចជាអ្នករាយការណ៍ព័ត៌មានអាស៊ីសេរី2នាក់យើងចង់ឃើញពួកគេមានសេរីភាពឡើងវិញហើយរួចផុតពីបទចោទនានាដើម្បីឲ្យពួកគេអាចចូលរួមកិច្ចការសង្គមបានយើងជឿថានេះពិតជាមានប្រយោជន៍ចំពោះកម្ពុជាទាំងវិស័យអភិបាលកិច្ចទាំងសេដ្ឋកិច្ចដែលមតិយោបល់របស់ពួកគេត្រូវបានយកចិត្តទុកដាក់ស្ដាប់និងចូលរួមដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យរឹងមាំឡើងយើងក៏ចង់ឃើញការសន្តិភាពដោយពេញលេញឈានទៅរកការផ្សះផ្សាគ្នាជាថ្មីម្ដងទៀតកម្ពុជាអាចនៅលើផ្លូវប្រជាធិបតេយ្យសេរីពហុបកនេះជាចំណុចល្អសម្រាប់កម្ពុជានិងសម្រាប់កម្ពុជានិងប្រទេសជិតខាងព្រមទាំង
ងសហរដ្ឋអាមេរិក It would be good for Cambodia's relations with its neighbors and with my country the United States បាទនឹងមុនជំនួបជាមួយនឹងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនេះលោកកឹមសុខាក៏បានទទួលជួបជាមួយឯកអគ្គរដ្ឋទូតប្រទេសបារាំងប្រចាំកម្ពុជាគឺអ្នកស្រីអេវ៉ាងវៀងបិញដែលអ្នកស្រីអេវ៉ាងវៀងបិញមិនបានឆ្លើយតបអ្វីជាមួយនឹងអ្នកសារព័ត៌មាននោះទេក៏ប៉ុន្តែអ្នកស្រីបានបង្ហោះសារនៅលើទំព័រ Facebook ផ្លូវការរបស់ស្ថានទូតបារាំងប្រចាំកម្ពុជាថាការបន្ធូរបន្ថយលក្ខខណ្ឌខ្លះៗទៅលើលោកកឹមសុខាគឺជាកាយវិការវិជ្ជមានមួយតែប៉ុណ្ណោះបាទប្រទេសបារាំងសង្ឃឹមថាលោកកឹមសុខានឹងទទួលបាននីតិសម្បទាផ្លូវច្បាប់ឡើងវិញនៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះបន្ទាប់ឡាការរបបក្រុងភ្នំពេញកាលពីថ្ងៃទី10ខែវិច្ឆិកាបានសម្រេចកែប្រែលក្ខខណ្ឌនៃកាតព្វកិច្ចមួយចំនួនសម្រាប់លោកកឹមសុខាតឡាការបានអនុញ្ញាតឲ្យលោកកឹមសុខាអាចធ្វើដំណើរបាននៅក្នុងប្រទេសក៏ប៉ុន្តែមិនឲ្យហួសពីព្រំប្រទល់ដែនរបស់កម្ពុជានោះឡើយហើយក៏មិនអនុញ្ញាតឲ្យលោកធ្វើសកម្មភាពនយោបាយបាននោះដែរក្រៅពីនេះតឡាការបានតម្រូវឲ្យលោកឆ្លើយតបទៅនឹងការកោះហៅគ្រប់បែបយ៉ាងពីសមាជិកបណ្ណអ្នកជំនាញខាងវិជាសាស្ត្រនយោបាយលោកអែមសវណ្ណារាមានប្រសាសន៍ថាកាយវិការរបស់ស្ថានទូតឯកអគ្គរដ្ឋទូតបារាំងនិងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកបង្ហាញថាមហាអំណាចទាំងពីរនៅតែទទួលស្គាល់ថានឹងគ្រប់គ្រងលោកកឹមសុខាជាមេដឹកនាំគណៈបកប្រឆាំងលោកថាជំនួបនេះក៏ធ្វើឲ្យបកប្រឆាំងមានភាពកក់ក្ដៅជាងពេលមុននោះដែរទូតបារាំងជាទូតមួយខ្លាំងនៅអឺរ៉ុបហើយជាប្រធានប្រូវិនរបស់ប្រធានអឺរ៉ុបទៀតហើយអាមេរិកក៏ជាទូតមួយខ្លាំងដែរដែលមាននឹងការតាផ្ដល់អត្រានុគ្រោះពន្ធមកឲ្យកម្ពុជាគឺជា HP ហើយអឺរ៉ុបហ្នឹងគឺ EVA អញ្ចឹងទេគឺជាការដាស់តឿននៅក្នុងរយៈពេល2ថ្ងៃស្អែកទៅដល់ថ្ងៃ12ខែ12ហ្នឹងគឺជាពេលវេលាដែលរដ្ឋាភិបាលកម្ពុជាគួរតែឆ្លើយតបទៅនឹងក្តីកង្វល់ពាក់ព័ន្ធនឹងបរិយាកាសសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាទាំងហើយអញ្ចឹងបើសិនជាឆ្លៅយឺតវាដល់នីតិវិធីក៏ហៅថាដំណើរការរៀបចំការអបអរសាទរទុកចិត្តទៅលើការផ្ដល់អត្រានុគ្រោះពន្ធឬក៏ការជួយឬការផ្ដាច់អាស្រ័យលើសហគមន៍រដ្ឋនឹងជាពេលវេលាឲ្យហើយអញ្ចឹងអ្វីដែលគេនិយាយនឹងគឺគេមានយន្តការគេមានគេហៅថានីតិវិធីរបស់គេអញ្ចឹងគេមានក្រុមសារថាលោកកឹមសុខាអាចទំនាក់ទំនងនៅសេរីភាពក្នុងពេលឆាប់ឆាប់នឹងគឺជាការសង្ឃឹមរបស់គេដែលមានយន្តការនៃពេលវេលាទីកម្រិតបាទប្រធានគណៈបក្សប្រជាជាតិលោកកឹមសុខាត្រូវបានសមាជិកនៃរបបក្រុងភ្នំពេញសម្រុកចូលចាប់ខ្លួនទាំងកណ្ដាលអាត្រៀតកាលពីថ្ងៃទី2ឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017នៅក្នុងពេលដែលលោកកំពុងតែមានឯកសិទ្ធិរដ្ឋសភាបាទតឡាការដែលស្ថិតក្រោមឥទ្ធិពលនៃគណៈបក្សកណ្ដាលអំណាចបានចោទប្រកាន់មេបក្សប្រឆាំងដ៏មានថ្វីមាត់រូបនេះពីបទសន្តិភាពឬការត្រូវរើគ្នាជាមួយរដ្ឋបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលគណៈតឡាការមិនទាន់បានបង្ហាញពីពីរដ្ឋភិបាលរបស់លោកកឹមសុខាផងស្រាប់តែក្រុមមេដឹកនាំរបបក្រុងភ្នំពេញនិងប្រព័ន្ធឃោសនាស្ម័គ្រស្មោះនឹងលោកហ៊ុនសែនបានស្រែកបន្ទោគ្នាថាមេបកប្រឆាំងរូបនេះជាជនក្បត់ជាតិបាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងដំណើរវត្តឡប់របស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិរួមមានលោកសំអាស៊ីនិងមន្ត្រីជាន់ខ្ពស់ដទៃទៀតព្រមទាំងអ្នកក្រុមអ្នកគាំទ្រនៅក្រៅប្រទេសមកកាន់កម្ពុជាវិញនេះគឺអាជ្ញាធររបបក្រុងភ្នំពេញបានដកកងកម្លាំងប្រដាប់អាវុធមួយចំនួនចេញពីតំបន់ព្រំដែនកម្ពុជាថៃនិងបានបន្ធូរបន្ថយការត្រួតពិនិត្យប្រជាពលរដ្ឋដែលបានឆ្លងដែនចេញចូលប្រទេសទាំងពីរនោះឲ្យបានធូរស្រាលជាងមុនបន្តិចហើយនៅថ្ងៃទី11ខែវិច្ឆិកានេះបានមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាមូលហេតុដែលអាជ្ញាធរបន្ធូរបន្ថយនៅតំបន់ព្រំដែននេះគឺដោយសារប្រធានស្ដីទីគណៈបក្សប្រជាជាតិលោកសំអាស៊ីមិនទាន់បានទៅដល់កម្ពុជាដោយការគ្រោងទុកនៅឡើយទេបប្រជាពលរដ្ឋម្នាក់រស់នៅឯព្រំដែនខេត្តបាត់ដំបងឲ្យដឹងនៅរសៀលថ្ងៃទី11វិច្ឆិកាថាពេលនេះមានកងកម្លាំងប្រចាំការប្រមាណពី5ទៅ10នាក់តែប៉ុណ្ណោះនៅតំបន់ច្រកទ្វារព្រំដែនអន្តរជាតិដូងដើម្បីត្រួតពិនិត្យប្រជាពលរដ្ឋធ្វើដំណើរឆ្លងដែនចេញចូលកម្ពុជាថៃនៅខាងច្រកទ្វារហ្មងមានដែរតែមានតិចតួចទេមាន4 5នាក់នៅប្រចាំការអញ្ចឹងតែកងកម្លាំងមានអីគេហៅក្រុមខ្លាហោះអីហ្នឹងដកទៅអស់ហើយបើមិនសិលមិញមានតាមការត្រួតពិនិត្យនៅត្រួតពិនិត្យជាធម្មតាឡានឯចេញចូលដូចខ្ញុំចេញចូលព្រឹកមិញដូចធូរជាងរបងទៀតបងអង្គការពី25មកត្រួតពិនិត្យរៀងតាំងតែងមកចត់ខ្លាំងហើយមានការរឹតបន្តឹងខ្លាំងលើប្រជាពលរដ្ឋចេញចូលដល់ពេលក្នុងឯហ្នឹងវារៀងធូរស្បើយហើយប៉ូលីសឯហ្នឹងដូចថាជួយចរាចរជាធម្មតាបារីឯនៅច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានចេញឯណោះវិញក៏អាជ្ញាធរបានដកកងកម្លាំងចេញពីតំបន់ព្រំដែននេះមួយចំនួនហើយនោះដែរពលរដ្ឋនៅក្រុងប៉ោយប៉ែតឲ្យដឹងថា
អញ្ញាធររក្សាទុកកងកម្លាំងប្រមាណពី60ទៅ100នាក់នៃចំនួនកងកម្លាំងប្រមាណ600នាក់ដែលនៅប្រចាំការតាមគោលដៅសំខាន់សំខាន់នៅក្នុងក្រុងនេះនឹងបានបន្ធូរបន្ថយឲ្យប្រជាពលរដ្ឋធ្វើដំណើរឆ្លងដែនបានងាយស្រួលជាងកាលពីចុងសប្តាហ៍កន្លងទៅចំណែកឯពលរដ្ឋនៅតាមព្រំដែនខេត្តរដូវមានជ័យថ្លែងថានៅច្រកទ្វារព្រំដែនអន្តរជាតិអូស្មាច់ក្រុងសំរោងគិតមកទល់ពេលនេះប្រជាពលរដ្ឋអាចឆ្លងដែនចេញចូលកម្ពុជាថៃបានជាធម្មតាឡើងវិញហើយនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមត្ថមានប្រសាសន៍ថាមូលហេតុដែលស្ថានភាពបានធូរស្រាលនៅតំបន់ព្រំដែននេះគឺដោយសារតែលោកសំអាងស៊ីនិងថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិមិនបានទៅដល់កម្ពុជាដោយតាមការគ្រោងទុកហើយតឡាការរបបក្រុងភ្នំពេញបានបន្ធូរបន្ថយលក្ខខណ្ឌការត្រួតពិនិត្យមកលើប្រធានគណបក្សសង្គ្រោះជាតិលោកកឹមសុខាកាលពីថ្ងៃទី10វិច្ឆិកាម្សិលមិញបទពិសោធន៍កន្លងមកនេះគឺជាការបង្ហាញលទ្ធផលមិនល្អទេសម្រាប់កម្ពុជាវាធ្វើឲ្យមានការប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ជាប្រវត្តិគឺជាចំណាយថវិកាច្រើនអាចធ្វើឲ្យសហគមន៍អន្តរជាតិចាត់ទុកថាប្រទេសយើងនឹងនៅតែមានការរំលោភសិទ្ធិមនុស្សមិនន័យថាអន្តរជាតិទៅតែដើរថយក្រោយដែលវានាំឲ្យប៉ះពាល់ទៅដល់ EBA ឬ PSD អញ្ចឹងយើងជាអង្គការសង្គមស៊ីវិលមួយដែរគឺទទួលយ៉ាងណាឲ្យអ្នកនយោបាយទាំងអស់នឹងគិតពីដំណោះស្រាយដំណោះស្រាយប្រជាធិបតេយ្យហើយដោះស្រាយស្ថានភាពនយោបាយដែលតានតឹងហ្នឹងដោយសន្តិវិធីហើយរួមគ្នាក្នុងការអភិវឌ្ឍប្រទេសបាទក្រុមអ្នកគាំទ្រគណៈបពប្រឆាំងមួយចំនួនអះអាងថាទោះបីជាអាជ្ញាធរបានដកកងកម្លាំងចេញពីតំបន់ព្រំដែនយ៉ាងនេះក្តីក៏របបក្រុងភ្នំពេញនៅតែមិនអាចស្ដារមុខមាត់បាននោះដែរពីព្រោះសកម្មភាពនេះគឺជាល្បិចកលបោកប្រាស់របស់លោកហ៊ុនសែនដើម្បីបានបន្តអំណាចស្របច្បាប់ទៅពេលខាងមុខទៀតបាទលោកនាងជាទីមេត្រីក្នុងព័ត៌មានក្តៅមួយដែលអាស៊ីសេរីទើបទទួលបាននៅពេលនេះគឺសហភាពអឺរ៉ុបគូសបញ្ជាក់ជាថ្មីម្ដងទៀតចង់ឃើញអាជ្ញាធរកម្ពុជាចាត់វិធានការជាបន្ទាន់បើកចំហលំហនយោបាយនៅក្នុងប្រទេសបង្កើតឲ្យមាននៅលក្ខខណ្ឌចាំបាច់នានាដើម្បីឲ្យមានគណបកប្រឆាំងតាមបែបប្រជាធិបតេយ្យនិងជឿទុកចិត្តបាននិងចាប់ផ្ដើមដំណើរការផ្សះផ្សាជាតិតាមរយៈកិច្ចសន្ទនាដោយពិតប្រាកដនិងមានការចូលរួមពីសំណាក់គ្រប់ភាគីពាក់ព័ន្ធទាំងអស់បាទសហភាពអឺរ៉ុបបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី11ខែវិច្ឆិកានេះថាយើងចង់ឃើញឲ្យមាននៅការដោះលែងលោកកឹមសុខាទាំងស្រុងនិងមានការផ្ដល់សិទ្ធិនយោបាយឲ្យលោកឡើងវិញដើម្បីឲ្យលោកកឹមសុខាអាចបំពេញតួនាទីពេញលេញក្នុងជីវិតនយោបាយរបស់លោកសហភាពអឺរ៉ុបក៏រំពឹងចង់ឃើញអាជ្ញាធរកម្ពុជាផ្ដល់សិទ្ធិនយោបាយដល់គ្រប់សមាជិកគណៈបកប្រឆាំងទាំងអស់ដែលត្រូវបានហាមប្រាមមិនឲ្យធ្វើនយោបាយនិងឲ្យមានការដោះលែងសមាជិកឬក៏ក្រុមអ្នកគាំទ្រនិងសកម្មជនគណបកប្រឆាំងទាំងអស់ដែលអាជ្ញាធរកម្ពុជាបានចាប់និងឃុំខ្លួនពួកគេជាបន្តបន្ទាប់នារយៈពេលចុងក្រោយនេះបាទឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបនេះអ្នកនាំពាក្យរបស់ក្រុងភ្នំពេញលោកផៃសិផានប្រាប់អាស៊ីសេរីនៅមុនម៉ោងផ្សាយនេះបន្តិចថាករណីលោកកឹមសុខានិងមន្ត្រីគណបកប្រឆាំងដទៃទៀតគឺជាកិច្ចការរបស់តុលាការមិនជាប់ពាក់ព័ន្ធនឹងសម្ពាធឬគោលនយោបាយណាមួយនោះទេលោកផៃសិផានប្រឡូយថាលោកហ៊ុនសែនអាចនឹងស្នើទៅព្រះមហាក្សត្រឲ្យលើកលែងទោសលោកកឹមសុខាបន្ទាប់ពីតុលាការកាត់ទោសរួចរាល់ការចង់បានពីជាពីដល់ទៅទៀតហ្នឹងគឺយើងស្វាគមន៍មិនមែនជារឿងតាមស្វាគមន៍ទេក៏ប៉ុន្តែត្រូវតែអនុវត្តនីតិវិធីឲ្យបានចប់ត្រង់ច្បាស់ដែរអាស្រ័យដល់ជារដ្ឋធម្មនុញ្ញកម្ពុជាហ្នឹងមានចន្លោះមួយទៀតនៅក្នុងនយោបាយប្រកបពីការពីទីមឆៃរបស់តុលាការគឺមានតែយុរ៉ាន់ព្រៃយកគ្មានបົດសិទ្ធិក្នុងការស្នើសុំទៅព្រះមហាក្សត្រដើម្បីសិទ្ធិជាជាតិទុកខ្លួនឯងបាទយ៉ាងណាក៏ដោយលោកផៃសិផានបដិសេធចំពោះការចង់ឃើញមានការផ្សះផ្សាជាតិឡើងវិញពីសំណាក់ភាគីសហភាពអឺរ៉ុបដោយសារលោកថារដ្ឋាភិបាលមិនអាចទៅផ្សះផ្សាជាតិជាមួយនឹងក្រុមអ្វីមួយដែលលោកហៅថាជាអ្នកចង់ធ្វើរដ្ឋប្រហារផ្ដួលរំលំរដ្ឋាភិបាលនោះទេបាទការចេញសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបនេះពេលនេះធ្វើឡើងមួយថ្ងៃមុនពេលដែលសហភាពអឺរ៉ុបសម្រាប់ចេញផ្សាយរបាយការណ៍វិដំឡៃបឋមរបស់ខ្លួនអំពីការរកឃើញរបស់សហភាពអឺរ៉ុបថាតើត្រូវឈានទៅដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ឬក៏យ៉ាងណានោះបាទការចេញផ្សាយសេចក្តីថ្លែងការណ៍ដដែលនេះក៏កើតមានឡើងនៅមួយថ្ងៃក្រោយចៅក្រមនៃតុលាការរបបក្រុងភ្នំពេញបានបន្ធូរបន្ថយលក្ខខណ្ឌមកលើលោកកឹមសុខាពីការឃុំខ្លួននៅក្នុងផ្ទះដោយអនុញ្ញាតឲ្យលោកអាចដើរហើរបាននៅក្នុងប្រទេសក៏ប៉ុន្តែហាមប្រាមមិនឲ្យលោកធ្វើនយោបាយនិងធ្វើដំណើរទៅក្រៅប្រទេសបាននោះឡើយសហភាពអឺរ៉ុបថាសេចក្តីសម្រេចរបស់តុលាការក្រុងភ្នំពេញកែសម្រួលលក្ខខណ្ឌនៃការឃុំខ្លួនមេដឹកនាំគណបកប្រឆាំងលោកកឹមសុខានៅពេលនេះគឺជាជំហានដំបូងតែប៉ុណ្ណោះនៅក្នុងទិសដៅត្រូវមួយ
ក៏ប៉ុន្តែសហភាពអឺរ៉ុបថាលោកកឹមសុខានៅតែស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការដដែលហើយថាសំណុំរឿងរបស់លោកមិនត្រូវបានបិទបញ្ចប់នៅឡើយទេដោយសារតែលោកត្រូវបានហាមប្រាមមិនឲ្យចូលរួមនៅក្នុងសកម្មភាពនយោបាយដដែលក្រោយរបបក្រុងភ្នំពេញបានរំលាយគណៈបព្វប្រឆាំងនិងជំនះបង្កើតរដ្ឋាភិបាលនិងរដ្ឋសភាឯកបកតាមរយៈការបោះឆ្នោតខ្លាំងៗរួចមកសហភាពអឺរ៉ុបបានចាប់ផ្ដើមដំណើរការនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA កាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2019ដើម្បីដាក់សម្ពាធមកលើរបបក្រុងភ្នំពេញឲ្យងាកមកស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញបាទជាបន្តទៅទៀតនេះខ្ញុំមានបទសម្ភាសន៍ផ្ទាល់មួយជាមួយអនុប្រធានគណៈបក្សប្រជាជាតិគឺអ្នកស្រីមូសុហួរតាមប្រព័ន្ធវីដេអូ Skype ជាមួយប្រតិកម្មចុងក្រោយនិងដំណើរវិវត្តចុងក្រោយពាក់ព័ន្ធនឹងដំណើរការមាតុភូមិនិវត្តរបស់គណៈបក្សប្រជាជាតិទៅកាន់កម្ពុជានោះបាទសូមជម្រាបសួរលោកជំទាវមូសុហួរពីចម្ងាយបាទចាសសូមជម្រាបសួរសូមគោរពបងប្អូនជនជាតិដែលកំពុងតែទស្សនាវិទ្យុទូរទស្សន៍អាស៊ីសេរីបាទបាទមុននឹងខ្ញុំសាកសួរលោកជំទាវជុំវិញនឹងដំណើរវិវត្តចុងក្រោយនៃការធ្វើមេតភូមិនិវត្តកម្មកម្ពុជានេះឥឡូវនេះខ្ញុំចង់បានប្រសាសន៍របស់លោកជំទាវតកតងទៅនឹងរឿងដែរសហភាពអឺរ៉ុបចេញសេចក្តីថ្លែងការណ៍មួយនេះគឺនៅមុនមួយថ្ងៃពេលដែលសហភាពអឺរ៉ុបនឹងចេញរបាយការណ៍បឋមរបស់ខ្លួនស្ដីពីការរកឃើញឬក៏របបកម្ពុជានេះជុំវិញការរំលោភសិទ្ធិមនុស្សសិទ្ធិនយោបាយនិងសិទ្ធិការងារនៅកម្ពុជាបាទអ្វីដែលសហភាពអឺរ៉ុបចង់ឃើញនៅពេលនេះគឺចង់ឃើញឲ្យមានការផ្សះផ្សាជាតិជាបន្តមួយនឹងការបើកចំហនៅលំហនយោបាយនៅកម្ពុជាឡើងវិញដោយមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់បាទតើលោកជំទាវមានប្រតិកម្មយ៉ាងណាជុំវិញសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបនៅពេលនេះបាទចា៎ជាការត្រឹមត្រូវណាស់ហើយជាការទៀមទាទទូចហើយទទូចហើយទៀមទាហើយចង់បានបំផុតមិនពីគណៈបក្សសង្គ្រោះជាតិទេពីប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបើសិនជាយើងមិននិយាយអំពីការផ្សះផ្សាជាតិនៅពេលដែលជាតិយើងកំពុងតែប្រសឆាលើបែបនេះហើយក៏មានវិបត្តិនយោបាយនៅខ្លាយទៅជាវិបត្តិសេដ្ឋកិច្ចរបៀបនេះយើងត្រូវតែនិយាយអំពីការផ្សះផ្សាជាតិដូច្នេះយើងគ្រប់គ្រងណាស់ហើយនៅក្នុងការផ្សះផ្សាជាតិត្រូវតែចាក់ដើមពីការដោះលែងលោកប្រធានកឹមសុខាដោយពេញលក្ខណៈគឺដោះមិនតំណាក់ចោលនៃការចាប់ប្រកាន់យ៉ាងឡើយហើយមានការស្នើលទ្ធិប្រជាធិបតេយ្យដូចដែលជាអ្វីដែលជាគោលបំណងនៃយើងក្នុងការធ្វើមាតុភូមិនិវត្តន៍ដែរហើយរក្សា EBA នេះយើងពីព្រោះយើងដឹងច្បាស់បាទគណៈពួកយើងដឹងច្បាស់ណាស់ថាជាលក្ខណ្ឌរបស់សហគមន៍អឺរ៉ុបដើម្បីទទួលបាន EBA ចាស់បាទយើងឃើញថាការចេញសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបជាបន្ទាន់មួយនេះគឺធ្វើឡើងនៅមុនមួយថ្ងៃនៃការចេញសេចក្តីរបាយការណ៍ដើម្បីដាក់ឲ្យរដ្ឋាភិបាលធ្វើការបកស្រាយហ្នឹងគឺនៅថ្ងៃស្អែកនេះហើយមួយវិញទៀតហ្នឹងគឺរបបក្រុងភ្នំពេញទើបតែបានដោះលែងឬក៏យើងហៅថាបន្ធូរបន្ថយទោសលោកកឹមសុខាហ្នឹងដោយអនុញ្ញាតឲ្យលោកអាចដើរហើរបាននៅក្នុងផ្ទៃប្រទេសកម្ពុជាក៏ប៉ុន្តែមិនអាចចាកចេញពីទៅក្រៅប្រទេសឬក៏មិនអាចធ្វើឬចូលរួមនៅក្នុងសកម្មភាពនយោបាយនោះឡើយលោកជំទាវមើលឃើញថាអ្វីដែលជាការទៀមទារបស់សហភាពអឺរ៉ុបនៅពេលនេះអាចមានន័យថាកម្ពុជាមិនទាន់បានធ្វើឬក៏ឆ្លើយតបហើយជាការយឺតយ៉ាវពេលវេលាដែរទេខណៈនៅសល់តែស្អែកនេះទេដែលសហភាពអឺរ៉ុបចេញផ្សាយរបាយការណ៍នោះបាទចានៅក្នុងការដាក់យើងដឹងហើយនីតិវិធីដើម្បីគេដកឬក៏គេព្យួរឬមួយក៏គេទុក EBA នេះគេទុក18ខែបាទឥឡូវវាចូលទៅដល់9ខែនៅសល់3ខែតែគេចេញរបាយការណ៍ហើយគេទុកឲ្យរបាយប្រដ្ឋាភិបាលនៅ3ខែទៀតដើម្បីធ្វើឆ្លើយតបពីព្រោះគេទុកពេលវេលានឹងឲ្យខាងរដ្ឋាភិបាលដោះស្រាយជាមួយនឹងគណៈបកជាមួយនឹងភាគីពាក់ព័ន្ធលោកនៅក្នុងនឹងមិនត្រឹមតែជាមួយគណៈបក្សសង្គ្រោះជាតិទេមានជាមួយនឹងសហជីពមានជាមួយនឹងអង្គការសង្គមស៊ីវិលមានជាមួយនឹងស្នាក់សារព័ត៌មានទើបគេហៅថាទាំងមូលនឹងជាកញ្ចប់ដោះស្រាយបញ្ហាបើឲ្យមានប្រជាធិបតេយ្យពិតប្រាកដទើបគេទទួលស្គាល់បានដូច្នេះគ្រាន់តែបន្ធូរលោកប្រធានកុំឲ្យបានអញ្ជើញចេញពីការឃុំនៅក្នុងផ្ទះនេះមិនអាចដោះបញ្ហារឿង EBA បានទេបាទបាទយើងឃើញថា
ពេលដែលសហភាពអឺរ៉ុបចាប់ផ្ដើមដំណើរការនីតិវិធីដកហូតប្រព័ន្ធអន្តរជាតិ EBA ដែលឲ្យកម្ពុជាចំណេញដល់ជិត700លានដុល្លារអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំនោះយើងនៅតែឃើញថារបបក្រុងភ្នំពេញហាក់បីដូចជាមានចេតនាពន្យាពេលក្នុងការដើម្បីឈានទៅរកការសម្រុះសម្រួលនយោបាយណាមួយនោះហើយអំបញ្ញមិញនេះគឺលោកផៃសិផានបានផ្ដល់ប្រតិកម្មរបស់លោកហើយថាលោកយ៉ាងណាក៏ដោយលោកស្វាគមន៍ចំពោះការអំពាវនាវឬក៏ការលើកឡើងរបស់សហភាពអឺរ៉ុបនេះក៏ប៉ុន្តែអ្វីមួយដែលលោកមិនអាចទទួលយកបាននោះគឺការជំរុញឲ្យមានការផ្សះផ្សាជាតិជាមួយនឹងក្រុមមួយដែលលោកហៅថាជាក្រុមដើម្បីផ្ដួលរំលំរដ្ឋាភិបាលនោះហើយលោកផៃសិផានក៏ចង់ប្រឡូយក៏បានប្រឡូយពាក្យថានេះគឺជាដំណើរការរបស់តុលាការបើសិនបើចប់រួចរាល់តុលាការកាត់ទោសលោកកឹមសុខានិងក្រុមមន្ត្រីគណៈបក្សប្រជាជាតិរួចហើយនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចមានលទ្ធភាពស្នើទៅព្រះមហាក្សត្រដើម្បីលើកប្រតិជាទានលើកលែងទោសដល់ក្រុមមន្ត្រីបក្សឆាំងទាំងនោះក៏ប៉ុន្តែចំពោះបញ្ហានៃការផ្សះផ្សាជាតិនេះលោកបញ្ជាក់ឲ្យมันអាចធ្វើបានជាមួយនឹងក្រុមអ្នកអ្វីមួយដែលលោកហៅថាជាក្រុមអ្នកចង់ផ្ដួលរំលំរដ្ឋាភិបាលនោះទេបាទលោកជំទាវឆ្លើយតបយ៉ាងណាដែរចំពោះការលើកឡើងនេះបាទអានេះជាឃើញនៅច្បាស់នៅលើគោកតែម្ដងគឺលោកហ៊ុនសែនគាត់ហើយលោកហ៊ុនសែនគាត់ធ្វើនេះគឺនៅក្នុងសេណារីយ៉ូរបស់គាត់ទៀតហើយគឺជាយុទ្ធវិធីជាយុទ្ធសាស្ត្ររបស់គាត់នៅក្នុងការបំបែកឲ្យគណៈបក្សសង្គ្រោះជាតិបែកគ្នាឲ្យលោកកឹមសុខានៅឆ្ងាយពីលោកប្រធានស្ដីទីសំរងស៊ីឲ្យយើងខ្ញុំនៅឆ្ងាយពីប្រទេសជាតិខុសហើយខុសស្រឡះដូច្នេះយើងឃើញច្បាស់ណាស់គុំអោយពញាពេលទៀតគាត់ចង់ពញាទេគាត់ដឹងថាត្រូវអាចមានពញាពេលបានទៀតដូច្នេះយើងខ្ញុំនៅតែបន្តហើយដកដែលជាតិរបស់យើងគឺយើងទាំងអស់គ្នាត្រូវកសាងជាមួយគ្នាហើយត្រូវមានការផ្សះផ្សាជាតិមិនបាច់ចាំមកបំបែកគណៈបក្សសង្គ្រោះជាតិគណៈបក្សសង្គ្រោះជាតិអត់បែកជាដាច់ខាតយើងនៅតែលោកប្រធានគឹមសុខាជាប្រធានរបស់យើងហើយនៅពេលណែលោកប្រធានគឹមសុខាបានទៅចេញរួចខ្លួនចេញជាពន្ធនាគារ 100% ជាប្រធាននៃគណៈបក្សសង្គ្រោះជាតិដូច្នេះគណៈបក្សសង្គ្រោះជាតិនឹងមានរូបរាងជីវិតផ្សារឡើងវិញបាទបាទលោកជំទាវមូសុហួរយើងឃើញថាទន្ទឹមនឹងនេះដែរគឺសហភាពអឺរ៉ុបទុករយៈពេលដល់ទៅមួយខែឲ្យរបបក្រុងភ្នំពេញឆ្លើយតបបន្ទាប់ពីសហភាពអឺរ៉ុបចេញផ្សាយរបាយការណ៍បឋមនៃរបបកម្ពុជារបស់ខ្លួនរួចមកនៅថ្ងៃស្អែកនេះរយៈពេលមួយខែនេះប្រសិនបើឧទាហរណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងអាចប្រើឬក៏លេងល្បែងតាមសេណារីយ៉ូដែលយើងអាចនឹងមើលឃើញលឹមលឹមនោះហើយគឺថាតឡាការនៃរបបក្រុងភ្នំពេញអាចនឹងកាត់ទោសផ្ដន់ទោសលោកកឹមសុខាជាប់ពីបទក្បត់ជាតិអីនោះហើយរួចហើយទៅមានការស្នើសុំពីលោកហ៊ុនសែនទៅព្រះមហាក្សត្រឲ្យសុំប្រតិទានលើកលែងទោសតើប្រសិនបើសេណារីយ៉ូនេះកើតមានឡើងមែនរួចហើយរដ្ឋាភិបាលនៃរបបក្រុងភ្នំពេញនឹងយកអំណះអំណាងនៃការដោះលែងលើកលែងទោសលោកកឹមសុខាហើយនោះតើគណៈបក្សសង្គ្រោះជាតិរួមទាំងខាងលោកជំទាវផ្ទាល់និងលោកសំរងស៊ីផងនោះដែលជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនឹងមានប្រតិកម្មឬក៏ការឆ្លើយតបយ៉ាងណាទៅនឹងយុទ្ធសាស្ត្រនេះបាទនេះគឺជាអ្វីដែលយើងទាមទារយូរណាស់មកហើយឲ្យដោះលែងលោកប្រធានគឹមសុខាតាំងពីអើយនោះហើយមិនត្រូវការមិនគួរណាឲ្យលោកប្រធានគឹមសុខាជាប់នៅពន្ធនាគារជាអយុត្តិធម៌បំផុតហើយអយុត្តិធម៌ទៅដល់អ្នកណាទៀតអយុត្តិធម៌ទៅដល់សមាជិការរបស់យើងអយុត្តិធម៌ដល់អ្នកណាទៀតអយុត្តិធម៌ដល់ប្រជាពលរដ្ឋយើងទាំងឡាយនោះពីព្រោះនៅពេលដែលបើរំលាយគណៈបក្សសង្គ្រោះជាតិយើងបាត់បង់អស់ទាំងអស់យើងជាតំណាងរាស្ត្រដែលរាស្ត្របានដោះបានបោះឆ្នោតឲ្យយើងយើងជាក្រុមប្រឹក្សាឃុំសង្កាត់នៃឃុំចៅសង្កាត់ដែលរាស្ត្របានបោះឆ្នោតឲ្យយើងនៅពេលដែលអត់មានវត្តមានគណៈបក្សសង្គ្រោះជាតិយើងជាមេធំយើងជាចៅសង្កាត់ឲ្យឃើញមានការបន្តជិះជាន់ប្រជាពលរដ្ឋធ្ងន់ធ្ងរណាស់ដូច្នេះយើងទាមទារឲ្យជាបន្តអត់មានចាំមួយខែអត់មានចាំពីរខែអត់មានរយៈធ្វើឲ្យខាត់បងពេលវេលានេះទៀតជាបន្ទាន់ដោះលែងលោកប្រធានគឹមសុខាដោយអត់លក្ខខណ្ឌមកហើយនៅក្នុងការផ្សះផ្សាជាតិនោះគឺជាមិនរួចទេយើងត្រូវតែឲ្យលោកប្រធានគឹមសុខាខ្លាយមកជាប្រធាននៃគណៈបក្សសង្គ្រោះជាតិវិញគឺថាជាជំហានដ៏វិជ្ជមានបាទ
គាត់ជាចុងក្រោយលោកខ្ញុំទៀវខ្ញុំចង់បានប្រសាសន៍លោកខ្ញុំទៀវតាកតងនឹងដំណើរវិវត្តចុងក្រោយនៃការធ្វើមេតភូមិនិវត្តទៅកម្ពុជាតើរហូតមកទល់ពេលនេះលោកខ្ញុំទៀវវាតម្លៃយ៉ាងដូចម្តេចហើយហើយហេតុអ្វីក៏មិនមានការព្យាយាមហោះហើរពីទីក្រុងកូឡាឡាំពួរដោយផ្ទាល់ទៅកាន់ប្រទេសថៃដើម្បីទៅជួបក្រុមអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិត្រៀមចូលកម្ពុជាហេតុអ្វីក៏ក្រុមមន្ត្រីគណៈបក្សសង្គ្រោះជាតិនៅនាំគ្នាប្រមូលផ្តុំនៅតែក្នុងទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីដែលមើលទៅហាក់បីដូចជាបានធ្វើដំណើរមេតភូមិនិវត្តនេះមតិរិះគន់មួយចំនួនថាធ្វើបានតែពាក់កណ្តាលអត់ធ្វើបន្តទៀតបាទទីមួយគឺខ្ញុំចង់ឃើញជាលេលាអសរមកបាទអ្វីដែលរដ្ឋាភិបាលថាមិនរដ្ឋាភិបាលថាទេជាប្រសាសន៍របស់លោកសុកខេងចេញជាលេលាអសរមកថាដកបំរាមទីមួយទៅលើក្រុមហ៊ុនយន្តហោះទី2ទៅលើយើងខ្ញុំនៅលើប្រទេសដទៃទៀតដែលដូចជាយើងខ្ញុំឥឡូវនេះនៅឥណ្ឌូនេស៊ីនៅម៉ាឡេស៊ីនៅអីនេះគឺថាគេមកប្រមាញ់ចាំចងរហូតដល់ដកប៉ាសពតរបស់យើងខ្ញុំគ្រប់ម៉ាក់ទាំងគ្រប់បែបទាំងអស់បាទហើយនៅជីបទី3គឺថាអុយប្រជាពលរដ្ឋលោកអាចចូលមកជួបជាមួយនៅមានសិទ្ធធ្វើដំណើរមកជួបយើងខ្ញុំពេលយើងខ្ញុំធ្វើមេតភូមិនិវត្តនេះដាក់ទាំងអស់នឹងមកដើម្បីយើងខ្ញុំធ្វើមេតភូមិនិវត្តដូច្នេះយើងខ្ញុំបាននិយាយហើយមេតភូមិនិវត្តដោយយើងដោយសន្តិវិធីដោយអហិង្សាយើងអត់មានទៅព្រួលយើងអត់មានធ្វើបដិវត្តអីយើងអត់មានធ្វើជាឧទាហរណ៍ឯណាទេយើងធ្វើមេតភូមិនិវត្តក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរដូច្នេះយើងកំពុងតែធ្វើមេតភូមិនិវត្តនេះអត់មានដកខ្លួនទេប៉ុន្តែសូមបញ្ជាក់ថាយើងនៅម៉ាឡេស៊ីនេះម៉ាឡេស៊ីទទួលយើងក្នុងនាមយើងជាអ្នកប្រជាធិបតេយ្យមិនត្រឹមតែទទួលយើងទេទទួលស្គាល់នូវការតស៊ូរបស់យើងហើយគេយល់ច្បាស់ណាស់ថាមាតុភូមិនិវត្តន៍នេះយើងនឹងត្រូវធ្វើតទៅបានដូចថាទីពីព្រោះវាគ្មានអ្វីជៀសផុតពីការយើងទាំងអស់គ្នាត្រឡប់ទៅវិញដើម្បីផ្សះផ្សាជាតិដើម្បីផ្ដល់យុត្តិធម៌ឲ្យជូនដល់ប្រជាពលរដ្ឋបាទអរគុណលោកជំទាវបាទបាទអរគុណដែលកំពុងតែបន្តទៅទៀតអត់មានដកថយទេចា៎អរគុណលោកជំទាវច្រើនដែលបានចូលរួមផ្ដល់ប្រតិកម្មទៅនឹងសហភាពអឺរ៉ុបនិងផ្ដល់ជំហរចុងក្រោយរបស់គណៈបក្សសង្គ្រោះជាតិជំវិញមេតភូមិនិវត្តនេះបាទសូមជម្រាបលាលោកជំទាវត្រឹមនេះដែលយើងអស់ពេលទៅហើយបាទចា៎អរគុណចា៎ជម្រាបលាបានលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំក៏នឹងមានបទសម្ភាសន៍ផ្ទាល់មួយតាមប្រព័ន្ធទូរស័ព្ទជាមួយនឹងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សនៅកម្ពុជាហៅកាត់ថាសង្ត្រាល់គឺលោកមឿនដុល្លារដើម្បីសាកសួរលោកបន្ថែមបន្តិចជុំវិញបញ្ហាដែលសហភាពអឺរ៉ុបគ្រោងនឹងចេញផ្សាយរបាយការណ៍ចុងក្រោយនៅថ្ងៃស្អែកនេះបាទជំរាបសួរលោកមឿនដុល្លារពីចម្ងាយបាទបាទជំរាបសួរលោករដ្ឋបាទបាទលោកមឿនដុល្លារដោយដែលលោកបានជ្រាបហើយតាមរយៈសេចក្តីរាយការណ៍មុននេះបន្តិចហ្នឹងឃើញថាសហភាពអឺរ៉ុបនឹងចេញផ្សាយរបាយការណ៍ចុងក្រោយរបស់ខ្លួនថ្ងៃស្អែកនេះហើយហើយទន្ទឹមនឹងនោះសហភាពអឺរ៉ុបក៏បានឆ្លើយតបទៅនឹងការវិវត្តចុងក្រោយនៅស្ថានភាពនៅកម្ពុជាដដែលគឺនៅតែទទូចចង់ឃើញមានការផ្សះផ្សាជាតិការបើកចំហលំហនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជាឡើងវិញតើលោកឆ្លើយតបយ៉ាងណាដែរក្នុងនាមជាសង្គមស៊ីវិលនោះបាទមែនតើទៅបើខ្ញុំមើលសេចក្តីថ្លែងការណ៍សហភាពអឺរ៉ុបថ្ងៃនេះគឺថាដូចជាលទ្ធភាពនៃការសម្រេចរបស់សហភាពអឺរ៉ុបទៅលើប្រព័ន្ធអនុគ្រោះពន្ធ EPA នេះថាដូចជាមិនទាន់មានសញ្ញាជីវិតជំនាញឡើយទេហើយបាទថាអញ្ចឹងគឺគេបានបញ្ជាក់ច្បាស់ថាជំហានតែបើតើគេទទួលស្គាល់ថាវាជាជំហានដំបូងមែនក៏ប៉ុន្តែលទ្ធផលនៃការបកលក្ខណ្ឌទៅលើលោកកឹមសុខាពីការឃុំខ្លួននៅក្នុងផ្ទះឲ្យគាត់មានសេរីភាពតែនៅក្នុងប្រទេសប៉ុន្តែដកហូតសិទ្ធិនយោបាយរបស់គាត់នឹងហើយនឹងដាក់កម្រិតរបស់គាត់មួយទៀតគឺបើភាពមិនច្បាស់លាស់មួយគឺថាគាត់មានទោសឬក៏មិនមានទោសហ្នឹងអាហ្នឹងគឺក្នុងន័យថាគាត់ពិបាកនឹងប្រកបអាជីពនយោបាយហើយចំណុចនេះគឺវាផ្ទុយជាមួយនឹងអ្វីដែលសហគមន៍អឺរ៉ុបក៏ដូចសហគមន៍ជាតិនិងអន្តរជាតិកន្លងមកទាមទារជាពិសេសសហគមន៍អឺរ៉ុបនឹងតែម្ដងគឺទាមទារឲ្យទម្លាក់ការចោទប្រកាន់ទៅលើលោកកឹមសុខាផ្ដល់នីតិសម្បទានយោបាយនឹងទៅដល់សមាជិកគណៈបកប្រឆាំងកន្លងមក100អ្នកជាងហ្នឹងបាទ
ហើយអញ្ចឹងការឆ្លើយតបរដ្ឋាភិបាលនេះដូចជាមិនបានឆ្លើយទៅនឹងអ្វីដែលគេចង់បានឡើយទេអញ្ចឹងលទ្ធផលនៃបរិស្ថានប្រព័ន្ធអនុគ្រោះពន្ធហ្នឹងគឺហាក់ដូចជាមិនមានជីវជំនាញសោះខ្ញុំហាក់ដូចជាបារម្ភខ្លាំងមែនទែនហើយជារឿងមួយសោកស្ដាយដែលអន្តរជាតិគេទៅជាជំរុញឲ្យយើងនឹងព្យាយាមផ្សះផ្សាជាតិទៅវិញនេះជាចំណុចដែលសំខាន់ដែលយើងក្នុងនាមយើងជាតិខ្លួនយើងហើយយើងគួរពិចារណាមើលតើតើយើងឆ្លួរគ្នាដល់ណាអាហ្នឹងវាជាចំណុចមួយដែលគឺឲ្យអន្តរជាតិនឹងគឺបារម្ភពីជាតិយើងចំណុចយើងទៅវិញណាបាទបាទបាទការចេញសេចក្តីថ្លែងការណ៍ជាបន្ទាន់របស់សហភាពអឺរ៉ុបនៅពេលនេះធ្វើឡើងមុនមួយថ្ងៃដែលខ្លួនចេញរបាយការណ៍បឋមនោះតើលោករំពឹងឃើញថាសហភាពអឺរ៉ុបនៅក្នុងរបាយការណ៍ដែលនឹងចេញផ្សាយនៅថ្ងៃស្អែកនេះអាចនឹងមានភាពអវិជ្ជមានច្រើនជាងភាពវិជ្ជមានទេពាក់ព័ន្ធនឹងបញ្ហាសិទ្ធិនយោបាយសិទ្ធិមនុស្សនិងសិទ្ធិកម្មងារនៅកម្ពុជានោះក្រោយដែលពួកគេបានតាមដាននិងធ្វើបេសកកម្មស្វែងរកការពិតនៅកម្ពុជារួចហើយនោះបាទខ្ញុំចាំខ្ញុំលើកឡើងមួយនឹងតិចខ្ញុំថាហាក់ដូចជាមិនមានជាវិជ្ជមានច្រើនទេសម្រាប់លទ្ធផលថ្ងៃស្អែកណាបាទមិនមែនយើងបន់ឲ្យមានជាអវិជ្ជមានទេក៏ប៉ុន្តែទៅតាមអ្វីដែលរដ្ឋាភិបាលលោកធ្វើកន្លងមកជាសេគណៈបកកម្មនាយកលោកធ្វើកន្លងមកដូចជាដាក់កម្លាំងតបដូចជាការចាប់បន្ថែមទៅលើចាប់មនុស្សបន្ថែមដាក់ក្នុងព័ន្ធនាគារហើយបោះហូតចិត្តពីវល់អីឡាក់នេះវាជារឿងមួយដែលធ្វើឲ្យយើងមានការព្រួយបារម្ភថាលទ្ធផលនៃសេចក្តីសម្រាប់របស់សហគមន៍អឺរ៉ុបនៅថ្ងៃស្អែកនេះហាក់ដូចជាមានវិជ្ជមានមានភាពវិជ្ជមានច្រើនទេតាមពិតណាបាទបាទក៏ប៉ុន្តែទន្ទឹមនឹងក្តីបារម្ភនេះយើងឃើញថារបបក្រុងភ្នំពេញហ្នឹងហាក់បីដូចជាកំពុងតែលេងល្បែងមួយហ្នឹងគឺថានៅប្រហែលថ្ងៃសល់តែ2ថ្ងៃមុនពេលសហភាពអឺរ៉ុបចេញផ្សាយរបាយការណ៍ហ្នឹងខ្លួនក៏ចាប់ផ្ដើមបន្ធូរបន្ថយអ្វីមួយដែលគេហៅថាលក្ខខណ្ឌនៃតឡាការក្រមមើលលោកកឹមសុខានោះអនុញ្ញាតឲ្យលោកបានដើរហើរបាននៅក្នុងផ្ទៃប្រទេសបានព្រោះប៉ុន្តែមិនឲ្យចូលរួមក្នុងសកម្មភាពនយោបាយនិងមិនឲ្យធ្វើដំណើរទៅក្រៅប្រទេសហើយលក្ខខណ្ឌនេះគ្រាន់តែជាជំហានតូចមួយតែប៉ុណ្ណោះដោយដែលសហភាពអឺរ៉ុបបានបញ្ជាក់ហើយនៅមានលក្ខខណ្ឌច្រើនដតីទៀតដែលគេទៀមទាតើលោកមើលឃើញថាក្នុងនាមជាសង្គមស៊ីវិលនឹងឃើញថាស្ថានភាពនយោបាយនៅកម្ពុជាអាចនឹងមានការវិវត្តប្រែប្រួលដល់លឿនយ៉ាងឆាប់រហ័សក្នុងរយៈពេលឧទាហរណ៍ថាសហភាពអឺរ៉ុបបានទុកពេលឲ្យមួយខែដើម្បីរបបក្រុងភ្នំពេញធ្វើការឆ្លើយតបនោះបាទអាចនឹងមានការប្រែប្រួលយ៉ាងណាទៅនៅពេលនោះបាទខ្ញុំសម្រាប់ខ្ញុំខ្ញុំមើលឃើញទី1គឺពាក់ព័ន្ធនឹងEBA នេះប្រព័ន្ធអនុគ្រោះពន្ធនេះវាជាចំណុចសំខាន់ហើយខ្ញុំគិតថាកម្ពុជាអាចដូចជាមិនទាន់ត្រៀមខ្លួនក្នុងការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធដល់ហើយទេបើជាបាត់បង់ទៅគឺវាធ្វើឲ្យវាធ្វើឲ្យខាតប្រយោជន៍ច្រើនជាពិសេសគឺសេដ្ឋកិច្ចនឹងតែម្ដងនឹងចំណុចទី1ចំណុចទី2បើសិនជាអ្នកនយោបាយខ្មែរយើងនេះលោកផ្លឹងប្រយោជន៍ជាតិបាទធ្ងន់ជាងប្រយោជន៍បាក់ខ្ញុំគិតថាក្នុងរយៈពេលប្រហែលខែទៅមុខទៀតនេះគឺក្នុងរយៈពេលឆាប់ៗនេះគួរតែជំរះនៅអ្វីដែលជាការមិនសប្បាយចិត្តមានន័យថាការផ្សះផ្សាជាតិការតម្លាក់ចោលបាត់ចោលទៅលើលោកកឹមសុខាផ្ដល់នីតិសម្បទាហើយនឹងការធ្វើសន្តិកម្មទៅលើច្បាប់សហជីពច្បាប់អង្គការសង្គមស៊ីវិលក្នុងពេលឆាប់ៗទៅហើយចំណុចសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបថ្ងៃនេះគឺសរបញ្ជាក់ច្បាស់ណាស់ថាអ្វីដែលជាការមើលឃើញរបស់សហគមន៍អន្តរជាតិឬក៏សាធារណជនមើលឃើញថាលបែងនយោបាយរបស់គណៈបកកម្មាធិការកំពុងធ្វើនេះគឺខ្ញុំគិតថាសហគមន៍អន្តរជាតិគេយល់អញ្ចឹងណាទោះបីចង់លេងលបែងយ៉ាងមិនក៏ដោយគឺថាមានន័យថាគេយល់ច្បាស់ថាតើលបែងនេះគឺលបែងទៅខាងណាអញ្ចឹងខ្ញុំសំណូមពរថាឲ្យអ្នកនយោបាយហ្នឹងសូមថ្លឹងប្រយោជន៍ជាតិឲ្យធ្ងន់ជាងប្រយោជន៍បកឬក៏ប្រយោជន៍ក្រុមគសាខ្លួនឯងបាទបាទអញ្ចឹងជាមួយម៉ាត់យ៉ាងខ្លីចុងក្រោយមានន័យថារបបក្រុងភ្នំពេញទទួលស្គាល់ថាអាចមានសម្ពាធលើខ្លួនហើយអាចដោះស្រាយនិងព្យាយាមដោះស្រាយចំពោះសម្ពាធនេះមានន័យថាទទួលស្គាល់ឥទ្ធិពលរបស់សហភាពអឺរ៉ុបហើយបាទខ្ញុំមើលឃើញថាទទួលនៅសម្ពាធហើយបើទោះជាខាងរដ្ឋាភិបាលលោកឆ្លើយថាម៉េចក៏ជារឿងរបស់លោកក៏ប៉ុន្តែយើងមើលទៅឃើញជាក់ស្ដែងអញ្ចឹងមែនបើមិនជាអត់មាន
ទទួលនៅសភាណាមួយទេមិនមានន័យមិនចាំបាច់បញ្ជូនគណៈប្រតិភូទៅបញ្ចុះបញ្ចូលគេមិនចាំបាច់ព្យាយាមបន្ទុបបន្ថយអីអស់ទាំងទេអញ្ចឹងណាបាទអរគុណលោក $10,000ដែលសារយើងអស់ពេលទៅហើយខ្ញុំសូមជម្រាបលាលោកត្រឹមនេះបាទបាទបាទអរគុណបាទជម្រាបលាបាទបានលោកនាងកញ្ញាទើបតបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា